ថ្ងៃទី3ខែមេសាឆ្នាំ1960 វេលាព្រឹកថ្ងៃទី20សីហាឆ្នាំ1960 សម្តេចព្រះមហាក្សត្រិយនៃជាអមចាស់ជីវិតលើត្បូងទ្រង់តតនាយទាហាននៃកងទ័ពអាកាសខេមរៈភូមិន្ទហែព្រះកោនចុះតាមការដៃណាទៅតំកល់លើរាឆេនហើយហែចេញតាមទ្វារកណ្ដាលខាងមុខព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតទ្រង់ឡើងសោយរាជ្យសម្បត្តិក្នុងឆ្នាំ 1966 ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវរចរណរិទ្ធនរោត្តមសុធិរស់និងសម្តេចខត្តយកល្យាណរាជសុដាភគវតីនរោត្តមផងាងាមព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ 1920 និងព្រះអង្គម្ចាស់សត្រិយនៃកូសុមៈនារីរតន៍ជាព្រះរាជបុត្រីនៃព្រះបាទសម្តេចព្រះស៊ីសុវត្ថិមុនីវង្ស ព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតត្រូវបានជ្រើសតាំងថ្វាយសោយរាជ្យសម្បត្តិបន្តពីព្រះរាជប្រិយបុត្រឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ 1960 មុនពេលឡើងសោយរាជ្យសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិជាច្រើនលើកហើយមានព្រះសម្បញ្ញញ្ញៈទទួលការខុសត្រូវលើព្រះអង្គ ក្នុងវេលាព្រះរាជប្រិយបុត្រនៃព្រះអង្គទ្រង់ស្ដេចយាងស្វែងរកឯករាជ្យមួយជាដ៏ជាតិប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះប្រិយមហាក្សត្រដែលជាព្រះបិតាជាតិជាទីគោរព ខោនព្រះរាជទ្រព្យទាំងអស់នេះគ្មានឱកាសនឹងចេញមកសម្ដែងចំពោះព្រះភ័ក្រនៃព្រះអង្គទៀតឡើយព្រះបរមកោដបានហែចេញក្រៅតាមទ្វារកណ្ដាលខាងមុខទៅដល់ព្រះរាជរថបោះសបុក
ព្រះរាជពិធីដង្ហែព្រះបរមសពមានប្រវែងប្រហែល 4 គីឡូម៉ែត្រ ជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មកពីគ្រប់ទិសហើយនឹងជាតិបរទេសជាច្រើនឈរដេដាស់ពាសពេញតាមចិញ្ចាមថ្នល់ដើម្បីនឹងសម្ដែងគារវៈភក្តីហើយនឹងថ្លែងសេចក្តីសោកស្ដាយចំពោះព្រះបរមសព គ្រឿងត្រៃចីវរនិងស្បង់បរិក្ខារផ្សេងៗ ព្រះទីនាំងអាសដរព្រះរាជរដ្ឋសម្រាប់ពិធីអភិសេក Thank you.
khai tam vi thay ban chụp bay đòn, pe chụp mà đòn mà đòn. Pre song hok sap pramui ang thwai pre sattapakor dal pre vanyin khan nai pre baromasop. ព្រះរាជរដ្ឋបសុបុកបានហែកាត់ព្រះបរមរាជវាំងជិតមកដល់បរិវេណព្រះមេរុ សម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះឧបយុវរាជទ្រង់រងចាំព្រះបរមសព